កំណាតខ្លួនកាន់តែចាស់ចិត្តកាន់តែក្មេងពោលដោយសាមណេរវិញសុធានិពន្ធអត្ថបទដោយឧបាសកកុយសុធនចិត្តអើយចិត្តចងចំណងជីវិតចិត្តរលឹកពិតតែចិត្តនៅចាំចេះប្រកាន់ខ្លួនគុំគួនរូបឆ្នាំចិត្តចងក្រងកម្មចាំទៅជាតិមុនចិត្តអើយចិត្តរងខំខែមពិសាចិត្តចងប្រាថ្នាឲ្យរួចផុតទុក្ខតែចិត្តអត់ស្ងប់ដូចជាប់ក្នុងគុកប្រាថ្នាច្រើនទុក្ខព្រោះចិត្តឯងចិត្តអើយចិត្តពិតអត់មានរូបកាយចង់តែសប្បាយអត់កិតកោតក្រែងនាំឲ្យសត្វលោកសោយសោកចំបែងចិត្តទៀងគេឯងទំលាក់អវិជ័យចិត្តច្រើនមែនសែនអូនណែនដាំកខ្លួនជាអ្នកក្រចិត្តជាសិទ្ធិពេលខំក្នុងក្ដាងខ្លាំងដូចដំរីខូចខាដេកដីដួលដោយគោចាស់ចិត្តហ៊ានបំពានអាំងគ្មានរូបកាយទៅចិត្តឬឆ្ងាយប្រពត្តនេះផ្ដាស់ចិត្តកុំគួនគ្នាចងទាកាន់ក្រាស់ចិត្តស្មុគស្មាញណាស់វល់វល់ក្នុងផ្សែងចិត្តអត់ភក្ត្រាអ្នកណាអាចស្គាល់ចិត្តមានល្បិចកលក្បត់គេក្បត់ឯងក្បត់ទាំងសម្ដីដែលខ្លួនសម្ដែងក្បត់ទាំងខ្លួនឯងនាំឈួតវង្វេងចិត្តអើយចិត្តហ៊ានបំពានអត់ខ្មាស់ខ្លួនកាន់តែចាស់ចិត្តកាន់តែក្មេងខ្លួនជាអាចារ្យចិត្តជាអ្នកលេងលួចលាក់កាប់កែងលែងកាត់ការងារចិត្តអើយអត់ក្រែងចិត្តឯងជាអ្វីទូស្ដាច់សេដ្ឋីចិត្តហ៊ានបញ្ជានាំអ្នកមានប្រាក់ឲ្យឈួតគ្រប់គ្នាស្រីស្រាបាក់បៀចិត្តតែងនាំទៅត្រូវតែរៀនរស់ស្វែងរកវិជារកអ្នកការពារទុកចិត្តអាស្រ័យកុំឲ្យចិត្តតាក់ទំលាក់ខុសត្រូវយកល្អគឺត្រូវអប់រំចិត្តឯងកំណាបបទពិចារណាគាថាសីលវត្ថេបរិយាយដោយសាមណេរវុទ្ធលីតានិពន្ធដោយឧបាសកកុយសុធននិយាយដោយម្ដេចឲ្យលេចភោគផលបំបត្តិកង្វល់ជូនដល់បរិស័ទនិយាយបំភ័យសិលត្រូវបំបត្តិនិយាយកាត់កាត់ពុំអាចត្រូវចំនិយាយត្រង់ត្រង់ក្រែងលោអន់ចិត្តនិយាយបញ្ឆិតក្រែងលោពុំសមនិយាយបន្ទោសក្រែងខុសក្រិតក្រមនិយាយណែនាំក្រែងខឹងពំយល់និយាយចំហក្រែងលោជ្រុះបាត់និយាយសំងាត់ក្រែងដឹងពំដល់និយាយបង្អាប់ក្រែងខឹងនាំខ្វល់ចង់ថែឫសគល់តើធ្វើយ៉ាងណាបុគ្គលគប្បីសិក្សានៅសិលជំរះមិនទិលដោយសិលសិក្ខាអ្នកដែលមានសិលរមែងថ្លៃថ្លាព្រោះសិលនេះណាជាទ្រព្យដ៏ល្អជនមានប្រាជ្ញាការប្រាថ្នាសុខ3យ៉ាងខាងមុខដែលល្អបវរ
1ក្តីសរសើរ2ក្តីត្រេកអរ3កើតឋានសួគ៌គូរក្សាសិលបកុលឯណារក្សាសិលពិតរមែងបានមិត្តល្អឥតខូចខិលចំណែកឯជនលោភលន់ទ្រុះសិលជួបតែមិត្តខិលរឹកមិត្តល្អគ្មានជនអ្នកទ្រុះសិលទុះតែងតាមជាប់គេដៀលបង្អាប់ព្រោះសិលមិនមានឯអ្នកមានសិលគុណតែងតែបានកិត្តិស័ព្ទក៏មានគេឈ្មោះក៏ល្អសិលជាខាងដើមជាទីតាំងមួយជាមេដឹកនាំនៃកល្យាណធម៌សិលជាប្រធានធម៌ល្អបវរហេតុនេះជនល្អគប្បីរក្សាសិលប្រៀបដូចច្រាំងរនាំងបាំងបិទជាគ្រឿងញ៉ាំងចិត្តរីករាយចេះថ្លាសិលជាកំពុំគ្រប់ព្រះសាស្តាគប្បីរក្សាជំរះឲ្យអស់សិលជាកម្លាំងខ្លាំងក្លាបំផុតសិលជាអាវុធឧត្តមឥតខ្ចោះជាអភរណៈប្រសើរឥតទាស់ជាគ្រឿងដៃក្រោះមុតមមខ្លាំងក្លាសិលគឺជាស្ពាននិងមានស័កធំជាគ្រឿងប្រោះព្រំក្រអូបអស្ចារ្យសិលជាគ្រឿងលាបប្រសើរថ្លៃថ្លាបកសពទិសាក្រអូបមុតមមសិលជាកញ្ចប់បាយល្អអស្ចារ្យជាស្បៀងអាហារប្រសើរឧត្តមជាវាហនៈប្រសើរមុតមមសម្រាប់ដឹកនាំទៅទីចិត្តឆ្ងាយជនពាលមានចិត្តអាក្រក់ជោកជាំពុំបានតាំងមាំក្នុងសិលទាំងឡាយរស់រឹងនិន្ទាជួបតែអន្តរាយស្លាប់ទៅអបាយទទួលរងទុក្ខអ្នកប្រាជ្ញមានចិត្តដ៏ល្អឧត្តមតាំងមាំក្នុងសិលតរៀងទៅមុខក្នុងលោកនេះរស់មានឈ្មោះស្រណុកស្លាប់ទៅសោយសុខក្នុងឋានសួគ៌នាយសិលជាកំពូលធោះក្នុងលោកាសិលមានប្រាជ្ញាភ្លឺថ្លាពុណរាយមនុស្សលោកទេវលោកជំរឹកពីនាយយកចិត្តដល់ញាយព្រោះសិលបញ្ញា